The Voice Kid Cambodia ឧបត្ថម្ភបដិញ្ញមុខដោយរថយន្ត Mazda កុមារីម្នាក់នេះបានវិវត្តខ្លួនឥតឈប់ឈរស្រែកច្រៀងយ៉ាងមានទំនុកចិត្តដូចជាតារាចម្រៀងអាជីពមួយរូបកុមារីម្នាក់នេះអាចបត់បែនសម្របខ្លួនបានយ៉ាងល្អហើយនាងតែងតែលេចធ្លោជាប់ជានិច្ចពីមួយវគ្គទៅមួយវគ្គណាវីខំប្រឹងខ្លាំងមែនទែនគ្រប់បទចម្រៀងគ្រប់វិញ្ញាសាទាំងអស់ណាវីតែងតែធ្វើបានល្អជានិច្ចមិញជូនពរឲ្យចាណាវីទទួលបានជោគជ័យក្នុងការដែលបងប្អូនទាំងអស់យប់នេះវោដែលឲ្យណាវីបានច្រើនផងដែរចាអរគុណគួយអរគុណរនកុមារីម្នាក់នេះតែងតែបង្កើតភាពរីករាយឲ្យខ្លួនឯងនិងគ្រួសាររបស់នាងកុមារីម្នាក់នេះគឺកុមារីរ៉នណាវីជាកូនក្រុមរបស់ខូចនីសាមីសួរណាវីបាយគ្នាប៉ុន្មានថ្ងៃសុខសប្បាយអត់សុខភាពមិនយ៉ាងអត់អីណាអូខេតាថ្ងៃហ្នឹង20000រៀលបាត់ចម្រៀងថ្មីរសជាតិបែបថ្មីណាហើយមានចង់ដឹងថាតើណាវីអាចវិវត្តថាសមត្ថភាពរបស់ខ្លួនឯងនឹងបានប៉ុណ្ណាសម្រាប់បទនេះរៀងអឿនច្រើនតិចហើយណាប៉ុន្តែគាត់ថាយើងអាចធ្វើមិនកាច់ស្ទីលមកខ្លួនឯងបានខ្លះខ្លះក៏បានដែរដើម្បីយើងមានស្ទីលខ្លួនឯងណាអូខេតោះអញ្ចឹងអាចចាប់ផ្ដើមបានហើយបើសិនខុសត្រូវកន្លែងណាមិញចាំមិញជួយប្រាប់បន្តទៀតណាអូខេតោះមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ណាវីត្រូវតែប្រឹងប្រែងជាបន្តទៀតហើយការខិតខំប្រឹងប្រែងលើកនេះត្រូវតែខ្លាំងជាងមុនត្រូវតែរៀបចំឲ្យបានល្អជាងមុនតាក់ទាញជាងមុនជាពិសេសសំឡេងគឺត្រូវតែប្រើប្រាស់ឲ្យបានល្អឆ្លងពីវគ្គមួយទៅវគ្គមួយហ្នឹងគឺយើងចូលភ្លាមយើងអាចផ្ដាច់អឿនចោលខ្លះក៏បានដែរដើម្បីឲ្យដង្ហើមយើងងាយស្រួលមិនចាំអឿនពេកក៏បានដែរប៉ុន្តែមិញហ្នឹងគឺល្អច្រើនល្អខ្លាំងណាគ្រាន់ថាមីងចង់ឲ្យសកតប្រូជាងនឹងតិចទៀតឲ្យយើងហើបមាត់ជាងនឹងតិចទៀតព្រោះឯភិកច្រើនអាវិញច្រៀងខំអាកន្លែងនេះច្រើនអញ្ចឹងណាអូខេចាខែពីហ្នឹងល្អហើយប៉ុន្តែអាកន្លែងអឿងអើយនេះក៏ទុយប្រយ័ត្នណាហើយនឹងអាកន្លែងសំបីតលេមិនដែលបានលាផងបើយើងអត់បានច្រើនកលៈទេយើងបានតែ2កលៈដូចមិញប្រាប់ក៏បានដែរយ៉ាងណាដល់ពេលវេលាដែលណាវីត្រូវចេញមកបង្ហាញសមត្ថភាពហើយរងចាំមើលថាតើណាវីអាចធ្វើបានល្អក្នុងកម្រិតណាដូច្នេះសូមស្វាគមន៍កុមារីរ៉នណាវីកូនក្រុមរបស់ខូចនីសា The Voice Kid Cambodia រដូវកាលទី3 Live Show វគ្គកណ្ដាលផ្ដាច់ព្រួតជាមួយ
ណាតែបំណងគេមកដើម្បីព្រួយចង់ស្គប់មកមួយខែក្រោយមកខ្ញុំឃើញតនេត្រាបងក៏ឆ្លើយតាមត្រង់តាមទាំងទីទីលោកមួយថ្ងៃពីបានជីវិតយ៉ាប់យ៉ឺនអូនស៊ូអីរួចណាំងគេថ្ងៃខ្លះគេរកបានរហូតដល់រោងសាយគេមានផ្ទះសំប៉ាហើយគេមានឡាសំញ៉ៃអូនវិញក៏ទេមួយថ្ងៃពីបានយូរឆ្នាំទៅហើយនឹងអូនគ្មានសល់អីទេថ្ងៃណាបានបងរំលោះបរិណាំងគេអឺអឺអឺសំបីតលេមិនតែបានលាផងមានសួរអញ្ជើញអញ្ជើញអញ្ជើញបាទអញ្ជើញត្រូវការកំងអីបាទអញ្ជើញអញ្ជើញបាទចាត្រូវការអីគេស្តេកអីហូបអីមានត្រូវការអីបាទត្រូវការអីកូនចង់កំងអីស្តេកជៀនមានមានអីគេខ្លះមានសឡំជូរគ្រឿងបាទហើយក្រៅពីសឡំជូរគ្រឿងមានអីគេទៀតពូមានផុកច្រាមផុកច្រាមចាំមានប្រហែលផ្សាអត់អត់ទេចេះញោមញោមបងទាអូចឹងទៅវិញទៅទៅទៅវិញទៅចុះបាទមកងើបទៅអេលយផងនេះខ្ញុំក៏មកស្ទេខ្ញុំកម្មកសម្រាប់ថ្ងៃបានតែ20,000នេះ20,000 20,000នេះតែតែព្រោះមិនយ៉ាងព្រោះណានាវីអរគុណបទចម្រៀងមួយបទនេះហើយមានហ្វេនមកគាំទ្រច្រើនឥឡូវសុំសុំច្បល់ពីខូចវិញម្ដងសុំជើងខូច Zono បាទក្មួយនាវីយើងមិនបាច់លៀបលេទេព្រោះទីទៀតទៅនាវីកាន់តែស្អាតជាងទៀតដូចស្អីនាវីកាន់តែល្បីទៅហើយទីទៀតហ៎សម្លេងណាវីគឺព្រោះមែនតែនព្រោះខ្លាំងអ៊ូស្លាញ់សម្លេងបែបនេះ
ប្រើទឹកដមសម្លេងបានហើយអាកតុយកតុយហ្នឹងគឺអឺនមកគឺស្តង់ដាតែម្ដងណាវីពូជឿថាក្មួយប្រកាសជាស្ថិតនៅក្នុងកែវភ្នែករបស់ខូចនីសាជាក់ជាមិនខានជូនពរឲ្យណាវីជោគជ័យបាទអរគុណច្រើនសូមអរគុណច្រើនខូចសូណូជាបន្តទៀតចាសូមជើញខូចកញ្ញាអរគុណជំរាបសួរណាវីស្អាតមែនតើថ្ងៃនេះទាំងការរៀបចំខ្លួនក៏ដូចជាការដែលក្មួយដាក់អារម្មណ៍នៅក្នុងការច្រៀងនៅចម្រៀងមួយបទនេះមើលទាំង background ក៏ដូចជា prop នៅលើឆាកគឺមានការរៀបចំយ៉ាងប្រណិតមើលទៅដែលថាមិញមើលឡើងជក់ភ្នែកជក់អារម្មណ៍តែម្ដងជាមួយនឹងសមត្ថភាពច្រៀងរបស់ក្មួយទៀតណាវីច្រៀងថ្ងៃនេះធ្វើឲ្យមិញនឹកដល់ចាន់ឌិនទៀតចាជិះនឹកដឹកដល់ចាន់ឌិនចាគឺការប្រើប្រាស់សម្លេងក៏ដូចជាគេហៅថាអឺនរបស់ក្មួយអត់មានឧបសគ្គដូចចាន់ឌិនហ្នឹងមកន័យថាការប្រើប្រាស់សម្លេងច្រៀងគឺមកជាកញ្ចប់ចឹងក្មួយធ្វើក្នុងថ្ងៃនេះគឺពិតជាល្អខ្លាំងមែនទែនចូលគេហៅថាចូល concept ចូល style របស់ខ្លួនឯងធ្វើបានយ៉ាងល្អមិញក៏ជឿដោយពូសូណូដែរថាចាន់ឌិននឹងទទួលបាននូវភាពជោគជ័យណាវីនឹងទទួលបាននូវភាពជោគជ័យដើម្បីទៅដល់វគ្គផ្ដាច់ព្រាត់ដោយចាន់ឌិនអញ្ចឹងណាបាទអរគុណនិយាយទៅខូចកញ្ញាក៏នឹកឃើញបងបងណាវីចានឹកឃើញបងស្រីផ្ទាល់បាទបងស្រីផ្ទាល់សលេងស្ទីលបែបហ្នឹងណាប៉ុន្តែឥឡូវស្ដាប់ពីខូចដែលជាអ្នកបង្វឹកផ្ទាល់សូមជើញខូចនីសាអរគុណអរគុណដល់ខូចទាំងពីរខូចសូណូខូចកញ្ញាដែលបានសរសើរនៅណាវីផងដែរចាណាវីគឺជាក្មេងស្រីម្នាក់ដែរនេះខ្ញុំសរសើរតាំងពីដើមមកថាគាត់ច្រៀងបានបត់គ្រប់ទម្រង់តែម្ដងមិនថាតែបត់បែបសម័យឬមួយក៏បុរាណគឺគាត់មានអឿនមានតិចនិកក្នុងការច្រៀងបានយ៉ាងប៉ិនប្រសពតែម្ដងហើយសម្លេងរបស់គាត់ទៀតសោះក៏មានទឹកដមព្រោះនៅក្នុងនឹងដែរគឺជាក្មេងស្រីម្នាក់ដែលឆ្លាតវៃនៅក្នុងការវឹកហាត់ហើយក៏មិនបាច់ពិបាកនឹងវឹកហាត់ច្រើនដែរព្រោះអីគាត់មានតិចនិកពីធម្មជាតិមកអំណោយផលមកស្រេចគឺថាល្អខ្លាំងមែនទែនហើយមានសុបាយចិត្តពេលដែលឃើញក្មួយធ្វើបានល្អបែបនេះមិញជូនពរឲ្យក្មួយជោគជ័យឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ផងដែរចាអរគុណអរគុណច្រើនចាខូចនីសាហើយសម្រាប់ក្មួយស្រីផ្ទាល់តែម្ដងចាសម្រាប់អស់លោកលោកស្រីនេះកញ្ញាចង់ឲ្យក្មួយស្រីទៅវគ្គផ្ដាច់ព្រាត់ជាបន្តលេខកូដសម្គាល់ដាវីគឺលេខ8បាទជូនពរសម្ដែងល្អណាស់ណាវីណាបាទផ្ដល់កម្លាំងចិត្តជូនដល់ណាវីមួយThe Voice Kid Cambodia រដូវកាលទី 2